បីណាស់ទេណាអ្នកផ្លូវស្រីផ្លូវប្រុសឲ្យខ្ញុំបាទទាំងពីរអ្នកជាអ្នកយិនភីយិនកណ្ដាលអ្នកបំរើឆ្វេងស្ដាំនេះទេលោកបេបាលរងចាំអ្នកផ្លូវប្រុសផ្លូវស្រីហ្នឹងមកព្រឹកធំហើយទេណាបាទចឹងកំបាត់ដាក់ភ្នែកកលេចមើលទៅឃើញថាញាតិមិត្តសិក្សាលហិតព្រមទាំងភពភាបណ្ដាការស្លាដាក់កន្សែងបានមកដល់ក្នុងរោងជ័យអស់ហើយបើចឹងអ្នកទាំងពីរធ្វើដំណើរមកហ្នឹងក្រែងច្រឡំរងបើចឹងសូមអ្នកទាំងពីរហ្នឹងរៀបរាប់តើអ្នកទាំងពីរធ្វើដំណើរហ្នឹងមកពីភូមិណាស្រុកណាដែរសូមទានមានប្រសាសន៍ទៀត ចាសសាធុប្របីណាស់នាងខ្ញុំធ្វើដំណើរមកហ្នឹងមកពីភូមិសម្បុកស្រុកសំពងនគរមានជ័យស្រីវសាលណាស់នេះឲ្យឆ្ងាយណាស់ បាទឆ្ងាយណាស់អ្នកណោះ ចា បាទលើកដំណឹងហ្នឹងថាលោកបេបាហ្នឹងមកតែពីខេត្តកញ្ចេះទៀតទេណោះ ចាចា បាទរំដួលកញ្ចេះឆ្ងាយណោះបាទអញ្ចឹងអ្នកទាំងពីរធ្វើដំណើរមកដល់ពីខេត្តកញ្ចេះហ្នឹងមកប្រហែលផ្លូវ នេះមិនមែនរំដួលកាចេះទេកំឡោះកាចេះ បាទកំឡោះ ចានាងខ្ញុំមកពីខេត្តកញ្ចេះហ្នឹងនាងខ្ញុំធ្វើដំណើរមកតាមមួយផ្លូវទេគឺផ្លូវគោកតែម្ដងសូមទានជ្រាបចាផ្លូវគោកហ្នឹងនាងខ្ញុំជិះកង់ជិះម៉ូតូស៊ីក្លូឡានអ្នកឯងមានតែពេលឡានតូចឡានធំឡានកន្លោះឡានកំមុំពុយសូកូរ៉ូណាតាក់ស៊ីអ៊ីស៊ុយស៊ុយ2026ហ្នឹងអ្នកឯងថែមជូនពីមួយគ្រឿងថែមទៀតចា អីចង់លំបោកអានេះរស់រយមកណោះ ចាផោះលោកបៃបា បោះ ខ្ញុំ លោកបេបាដែរ ចាចាចា បាទឥឡូវខ្ញុំឆ្ងល់ទៀតហើយទេណោះ ឆ្ងល់ទៀតហ่า ឡានកន្លោះឡានកំមុំហ្នឹងឡានបែបម៉េចទៀត អូចាអ្នកឲ្យគឺថាឡានកមុំកមុំហ្នឹងនាងខ្ញុំដាក់កមុំកមុំហើយឡានកន្លោះកន្លោះហ្នឹងនាងខ្ញុំដាក់កន្លោះកន្លោះព្រោះថាកន្លោះឆ្នាំ2029ហ្នឹងអ្នកឲ្យຕົកចិត្តមិនបានទេ26បើតែដាក់លីឡំកូនកមុំខ្ញុំទៅច្បាស់តែកូនកមុំខ្ញុំហើយ អញ្ចឹងឡានយាយៗដាក់មកក ដាក់ ដោ យាយយាយ បាទឡានតាតាដាក់មកក ដាក់ ដោ តាតា ហើយល្ងាចចេះខ្លាចតាកេះយាយណោះ ហ្នឹងហើយ អូបាទអរគុណណាស់បាទចឹងលោកបេបាខ្ញុំបាទខ្ញុំបាទទទួលបង្គាប់ពីលោកបេបាខាងកូនស្រីហ្នឹងតម្រូវឲ្យអ្នកផ្លូវស្រីផ្លូវប្រុសសងផ្កាជាមុនសិនទេណាបើសិនជាអ្នកទាំងពីរផ្សំត្រូវផបព្រាបដាការទៅខ្ញុំអនុញ្ញាតឲ្យគាត់លើលវិញចាំជ័យតែបើផ្សំមិនត្រូវទេទេមកមកពីកចេះទៅវិញចោះមិនអស់សាំងច្រើនទេប៉ុណ្្នឹងទេណា ចាភ័យណាស់អ្នកឲ្យមិនដឹងថាយ៉ាងណាយ៉ាងណីទេណែបងណាគាត់ឲ្យយើងនឹងផ្សំការឲ្យត្រូវទៅឲ្យឲ្យផុសភាបណ្ដាការទាំងប្រមាណហ្នឹងឡើងលើគេហដ្ឋានបើសិនជាយើងនឹងផ្សំការខុសវិញបងឲ្យផុសភាទាំងប្រមាណហ្នឹងយកចេញទៅវិញឲ្យអស់ទោះបីយ៉ាងណាបងឲ្យយើងត្រូវទៅរលទៅមុខតអាណិតកូនកន្លោះយើង មែនណាអូនណា បងជួយលើកដៃបន្តិចបងណាចាអោឥឡូវនេះណាអស់លោកបេបាជួបជុំក្នុងរោងខាងលិចខាងកើតខាងជើងខាងត្បូងជួបជុំក្នុងរោងស្ដាប់ខ្ញុំសងការគ្នាខ្ញុំពីរនាក់មួយកាន់ទៀនប្រាក់មួយកាន់ទៀនស្លាសម្ពត់ប្រអប់ផ្លែរបបស្រកាខ្ញុំចងរន្ទីខ្លាចពីយ៉ាងម៉េចកាលនោះវិមានការដៅទៀនវិមានកប់គួរខ្ញុំថាតាអាយហាក់ដូចកាសួរវិមានកប់គួរកាមានតម្លៃការរបស់លោកមេបាចិញ្ចឹមរក្សាស្រោចទឹកក្របថ្ងៃផ្កាចំពោះព្រឹកសោះល្អផលិតសោះពេញពំដល់ពេលខ្សោបាក់មករំភើយរំភើយនេះអាយធ្លាក់ទៅដល់កូនប្រុសខ្ញុំនៅឯកចេះណោះនេះកូនប្រុសខ្ញុំហ្នឹងទ្រាំប្រវាំងខ្ញុំតាមលំនៅឋានហ្នឹងឈ្មោះថាស្រីគ្រប់លក្ខហើយត្រូវទេលោកនាយកទ្វា បាទត្រូវមិន អីយ៉ាត្រូវតែម្ដងហើយអូនណា ចាត្រូវហើយបង ហើយកូនប្រុសហ្នឹងអង្គុយភ័យពុក ចា ពោះ ហើយខ្ញុំហ្នឹងក៏ភ័យជំនួសដែរ ខ្លាចផ្សងមិនត្រូវណោះ ចា តែពិតជាគូគប់ជាប់និស្ស័យ ចា ពីអតីត ចាចា ជាតិមកមែនបាទចឹងខ្ញុំមកជាថ្មីម្ដងទៀតលើកម្រាមដៃបាប់ពឹងទៅដល់អ្នកផ្លូវប្រុសទេណាជួយសែនព្រេងក្បាលចដាជូនទៅមេបាខ្ញុំបាទបន្តិចទេដើម្បីឲ្យលោកមេបាខាងកូនប្រុសព្រមទាំងសហព័ន្ធញាតិឡើងចាស់ជាន់នៅកម្មចដានៅក្នុងថ្ងៃរៀបមង្គលការនេះទៅកើតនៅសេរីសួស្តីមានលៀបមានជ័យក្នុងឱកាសរៀបគេហអាពាហ៍ពិពាហ៍ណាអ្នកណាបាទចឹងសូមគោរពអញ្ជើញទៀត បាទបើចឹងសូមឲ្យលោកខាងលើជួយដុតទៀននៅទុកឲ្យខ្ញុំបន្តិចទៅខ្ញុំនឹងសែនក្បាលចន្ទាជុំផ្ទះលោកបៃបាដើម្បីអញ្ជើញលោកបៃបាខ្ញុំបានខាងប្រុសអញ្ជើញឡើងចុះនោះសូមឲ្យលោកមានសេរីសួស្តីជ័យមង្គលវិបុលសុខមហាប្រសើរសូមឲ្យលោកសុខភាពបានល្អទេណាបើចឹងលើកដៃឡើងអូនណាអើថ្ងៃនេះថ្ងៃជាលាបានថ្ងៃនេះថ្ងៃជាលាល្អថ្ងៃនេះថ្ងៃជាលាប្រសើរសូមសែនក្បាលចន្ទាជូនម្ចាស់ស្រុកឪពុកភូមិនាងកហិមថនីស្ដេចក្រុងបាលីជាកសិនសតីបាត់អីថ្ងៃនេះផ្ទះលោកមិនបានរបស់ខ្ញុំបាទលោកបានរៀបចំវិហមង្គលការគុណប្រុសស្រីរបស់លោកបើចឹងសូមសេរីសួស្តីជ័យមង្គលវិបុលសុខមហាប្រតាដល់លោកមិនបានទៅសពការសូមឲ្យលោកមានប្រជជនយឺនយូរកុំឲ្យមានការខ្យល់ការគុណការលងីអីទៀតណៃបើសិនជាមានជំងឺទាំងអបបានសូមឲ្យជាសះស្បើយលហើយតាំងពីពេលនេះតទៅអោចិន្តាអើយចិន្តាឈ្មោះថាប្រសើរទោះបីជាខ្ញុំយន់ប្រព័ន្ធភាសាយ៉ាងណាក៏អ្នកមិនដែលថាព្រមទាំងជានាងផ្ទះដែលថែរក្សានៅផ្ទះលោកវិបាលរបស់ខ្ញុំបាទនេះថ្ងៃនេះសូមអ្នកជួយធ្វើជាកសិនតតីត្បិតអីលោកមេបាទាំងសងខាងលោកបានរៀបចំវិហមង្គលការគុណប្រុសស្រីរបស់លោកក៏ចឹងសូមអ្នកជួយឲ្យបវជ័យត្រីមង្គលវិបុលសម្មាប្រតាដល់គូស្វាមីជាយ៉ាងไรនេះសូមឲ្យ រកស៊ីមានបាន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 មកចឹងលោកគ្រូសុំកងដៃមកឃ្លៀមក ហើយសូមអញ្ជើញតែក្រុងអាយអវីជានិមតានីចាំបាយ៉ាបៃអបែកាអូនណាយអត់ថ្មីថ្មីកាអូនប្រងត្រីបងបែអបាណារីអណាអបាណារីជាយ៉ា ជ័យ វ៉ាសកលឯនេះសែនបញ្ញឡាយទុំទេលោកបិបាលថ្ងៃនេះពិតជាមានសេរីសួស្តីមែនណា មែន បើមែនបានអីជាបន្តបានអីជាប្រកាស ក្មោះជ័យទេ មកជ័យអរជាដែរកម្រាស់មកណាឥឡូវសែនបញ្ញឡាជុំផ្ទះលោកបិបាលឃើញថារួចសពគ្រប់អស់